គេគេភញអែយ៉ាបោកព្រឹងគេភញផ្លិតអឺទីភញអែគេងើបកញ្ញាជំនីហ៊ីអាញ៉ាំភញអែញ៉ាំងើបហើយថតអីញ៉ាំហ្មងហ៎អូអូស៊ីគេភញអែណូ sorry sorry អាយទៅអកូនកែនឹង wake up sorry Jamie sorry Jamieបាក់ខូចមើលវាឃើញសត្វនេះឃើញភ្លើងហ៎វាញាក់